ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាអ្នកដែលតាមដានទស្សនានៅវីដេអូឃ្លីបបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទលេងច័ន្ទមករាថ្ងៃនេះខ្ញុំនៅធ្វើ vlog 1 2 yeah លោកទុកសិនហើយចង់ប្រាប់អ្នកនិយាយថាគឺជា vlog ដំបូងរបស់ខ្ញុំក៏ដូចជាការសាររបស់ដំបូងក្នុងការធ្វើ vlog របស់ខ្ញុំដូច្នេះបើសិនជាមានបញ្ហាឬក៏កង្វះខាតអីត្រង់ណាមិនសមរម្យសូមអធិស្ឋានអូខេសូមបាក់ចិត្តឲ្យទូលាយក្នុងការទទួលស្វាគមន៍នៅ vlogger ថ្មីក្នុងប្រទេសកម្ពុជាអូខេតាហើយចង់ដឹងថាថ្ងៃនេះខ្ញុំមានប្រធានបទអីក្នុងការចែកជូនដល់បុកម៉ែបងប្អូនប្រជាជនតាមដាននៅវីដេអូឃ្លីបនេះស្ដោះចាប់ដើមទាំងអស់គ្នាព្រឹកដូចជាភ្លុំភ្លើក្នុងមាត់របស់ខ្ញុំបាទទេតោះបន្តទៀតបេសកកម្មទៅបញ្ចប់ទីបន្តរំដាមិនទាន់អស់បានតាមដានទស្សនាហើយមានអារម្មណ៍ថាយ៉ាងមិនដែរខលអត់អាមានអារម្មណ៍ហើយអូខេមែនអូខេអរគុណអ្នកដែលបានតាមដានទស្សនាក៏ដូចជាចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូឃ្លីបនេះតាមទៀតទេអោតត្រលរបស់ខ្ញុំគឺចង់និយាយថាស្រឡាញ់អ្នកនរនេះបាយបាយហូបផ្លិចចង់ប្រាប់ថាជួបគ្នានៅវីដេអូក្រោយកុំភ្លេច Subscribe ក៏ដូចជា Like នៅវីដេអូរបស់ខ្ញុំផងណា